អញ្ញាតគបិសួរប្រិយបណ្ដាស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Pro KH Official យុទ្ធិតហើយបាទសំឡេងនៅអត្តបទដកស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយបណ្ដាស្ដាប់ដែលអត្តបទទី1បានត្រឹមតែស្រាក់ទឹកភ្នែកសំទោសពេលនេះមិនបាននៅក្បែរប្អូនសូមប្អូនទៅកាន់សុគតិភពផងចុះបាទប្រិយបណ្ដានេះគេតាក់ទងនឹងបរិវ័យក្មេងម្នាក់ទៀតហើយបានទទួលមរណភាពបែបនេះបាទតាមមូលហេតុអ្វីទៅបាទតិចទៀតយើងមកតាមដានលម្អិតបន្ថែមអត្តបទទី2ប្រទះឃើញនារីដ៏ស្រស់ស្អាតម្នាក់អង្គុយតែតោតែម្នាក់ឯងទាំងខ្លួនទៅសាយខ្ចីតាំងពីម៉ោង11យប់រហូតដល់ម៉ោងជាង4ចិត្តភ្លឺទៅហើយដោយសារតែរឿងនេះបាទដោយសារតែរឿងអ្វីទៅហេតុអ្វីបានពិតជាបាទមានស្រីស្អាតម្នាក់អង្គុយតែតោបាទអត់ដេកអត់ពួនបែបនេះដោយសារតែមានវិបត្តិអីមួយឬយ៉ាងណាបាទចឹងប្រិមិត្តយើងមកតាមដានលម្អិតដូចតទៅបាទចឹងប្រិមិត្តយើងមកតាមដានលម្អិតនៅអត្ថបទទាំងពីរនេះដូចតទៅបានត្រង់តែស្រក់ទឹកភ្នែកសំទោសពេលនេះមិនបាននៅក្បែរប្អូនសូមឲ្យប្អូនទៅកាន់សុគតិភពផងចុះនៅយប់ថ្ងៃអាទិត្យទី2ខែមករាឆ្នាំ2022នេះបរិះម្នាក់ដែលមានគណនី Facebook ឈ្មោះថាពិសិដ្ឋបានសម្ដែងនៅអារម្មណ៍រន្ធត់ចិត្តនិងក្រៀមក្រំជាខ្លាំងបន្ទាប់ពីទទួលបាននៅដំណឹងដល់អកុសលដែលប្អូនប្រុសជាទីស្រឡាញ់បានទទួលមរណភាពដោយសារតែគ្រោះថ្នាក់ចរាចរណ៍ប្រភពខាងលើបានសរសេររៀបរាប់ទាំងអារម្មណ៍ក្តុកក្តួលបំផុតថាលឿនពេកហើយប្អូនប្រុសឆាប់មកវិញមកយកទូរស័ព្ទមកឲ្យបងមកខូចអីចាំបងធ្វើឲ្យពាក្យបងសួរនិងពាក្យឯងឆ្លើយគ្រប់ម៉ាត់បងនឹករស់ស្នាមញញឹមរបស់ឯងដល់ពេលមកលែងបងទើបតែឃើញគ្នាសោះតែមួយភ្លែតមិនក៏ទៅអញ្ចឹងបងអត់មានពាក្យអីនិយាយទេពេលលើដំណឹងបានត្រឹមតែស្រក់ទឹកភ្នែកមិនដឹងខ្លួនសំទោសពេលនេះមិនបាននៅក្បែរប្អូនសូមឲ្យប្អូនទៅកាន់សុគតិភពផងចុះទន្ទឹមនឹងដំណឹងដ៏ក្រៀមក្រំបំផុតនេះមានប្រិយមិត្តរួមទាំងមហាជនជាច្រើនបានសម្ដែងនូវអារម្មណ៍សោកស្ដាយហើយក្រុមការងារយើងខ្ញុំក៏សូមចូលរួមរំលែកទុក្ខដល់ក្រុមគ្រួសារនេះសពនិងសូមលើកដៃប្រណម្យបួងសួងសូមឲ្យវិញ្ញាណក្ខន្ធប្អូនប្រុសឆាប់ទៅកាន់សុគតិភពកំបីគ្រឹងគ្រាឡើយបាទប្រិយមិត្តនេះគេតាក់ទងនឹងគ្រោះថ្នាក់ចរាចរណ៍ទៀតហើយយុវជនម្នាក់បានទទួលមរណភាពទាំងវ័យក្មេងបាទប៉ិតជាចូលរួមសោកស្ដាយសូមប្រុងប្រយ័ត្នឲ្យខ្ពស់នៅការបើកបរនៅតាមដងផ្លូវអគុណប្រិមត្តចូលបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតប្រទះឃើញនារីដ៏ស្រស់ស្អាតម្នាក់អង្គុយតែតោតែម្នាក់ឯងទាំងខ្លួនទៅសាយខ្ចីតាំងពីម៉ោង10យប់រហូតដល់ម៉ោង4ចិត្តភ្លឺដោយសារតែរឿងនេះបើយោងតាមគណនី Facebook របស់អ្នកសារព័ត៌មានបានឲ្យដឹងថាប្រទះឃើញនារីម្នាក់បានអង្គុយតែឯងនៅចំណុចស្ពាននៅចំណុចស្ថានីយ៍ប្រេងឥន្ធនៈការតិចស្តុកបូកគោក្នុងសង្កាត់ទលេបាសាក់ខណ្ឌចំការមនពេលសន្តិសុខសួរនាំទៅនិយាយឲ្យផ្លាច់ផ្លែកតាំងពីម៉ោង10យប់រហូតដល់ម៉ោងជាង4ចិត្តភ្លឺក៏ទរស័ព្ទប្រាប់ទៅវិទ្យុ ABC សុំឲ្យសមត្ថកិច្ចមូលដ្ឋានចុះទៅត្រួតពិនិត្យមើលពេលចុះទៅដល់សមត្ថកិច្ចបានសួរនាំនាងប្រាប់ថានាងមាន Facebook ឈ្មោះថាម៉ាណុចនាងទៅតែមកលេងភ្នំពេញប្រហែលថ្ងៃទេហើយមានទីលំនៅនៅក្រុងកែបហើយសមត្ថកិច្ចសួរថាចង់ទៅផ្ទះវិញទេរុកនាងឆ្លើយថាមិនអីទេចង់ដើរលេងម្នាក់ឯងសិនរួចក៏ដើរឈរតែឯងនៅចំណុចស្តុកបូកគោដែលមិនមានសម្ភារៈឬឯកសារអ្វីសំគាល់នោះឡើយដូច្នេះហើយប្រសិនបើមានអ្នកណាស្គាល់អាចទៅរកនៅម្ដុំស្តុកបូកគោបានខ្ញុំបាទមេងសូមអភ័យទោសផងចំពោះការបង្ហោះនេះតែសង្ឃឹមថាបងប្អូនជួយแชร์រកសាច់ញាតិគាត់ផងកូនគេកូនយើងបងស្រីគេបងស្រីយើងប្អូនស្រីគេប្អូនស្រីយើងแชร์រកសាច់ញាតិគាត់ផងណាអរគុណច្រើនទន្ទឹមនឹងនេះដែរក៏មានគណនី Facebook ដែលត្រូវជាមិត្តភ័ក្ដិនារីខាងលើបាននិយាយថារឹងមាំឡើងស៊ូឡើងណាបងស្រីរឹងមាំឡើងណាប្អូនស្រីអាអូនកំពុងរងចាំម៉ាក់ត្រឡប់មកផ្ទះវិញគាត់មានរឿងពិបាកចិត្តតែងតាពិភាក្សាជាមួយខ្ញុំរហូតអត់មានអីជួយប្អូនបានទេមានតែពាក្យលើកទឹកចិត្តផ្ដល់កម្លាំងចិត្តដល់គាត់ជានិច្ចសង្ឃឹមថាប្អូនស្រីឃើញហើយនឹងត្រឡប់មកផ្ទះវិញណាបាទប្រិមិត្តនេះគឺតាក់ទងនឹងស្ត្រីវ័យក្មេងម្នាក់មិនដឹងថាមានវិបត្តិគ្រួសារវិបត្តិស្នេហាឬយ៉ាងណានោះទេបាទជាដើរតែឯងបាទតណ្ដាយករហូតដល់ចិត្តភ្លឺទៅហើយសង្ឃឹមថានឹងត្រឡប់ទៅផ្ទះវិញអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្តបទទាំងពីរនេះ